Riksa Pamprang. Kok aja tenang? ខ្ញុំទុកនៅត្រង់នោះមានយកផ្លែឈើខ្ញុំហូបអត់ខ្ញុំមិនបានយកទេអ្នកនិយាយបែបនេះអ្នកចង់មើលងាយខ្ញុំមែនទេមិនមែនចង់មើលងាយទេមិញនឹងអត់ស្រើស្រួលខ្លួនប៉ុន្តែបានឃើញរឿងស្អាតអញ្ចឹងទៅអូមានកម្លាំងបើស្អាតយ៉ាងម៉េចស្អាតយ៉ាងម៉េចយកឈ្មោះអីទៅកូនចៃនៅណាគេខ្ញុំមិនដាស្គាល់អ្នកផងហេតុអីខ្ញុំត្រូវប្រាប់ឈ្មោះអ្នកនោះខ្ញុំមិនដែលស្គាល់នឹងហើយទើបសួរនោះកូនកហបតីមន្ត្រីឬកូនអុកញ៉ាណាមួយបានជាស្រស់ស្អាតម្លឹងម្លឹងអូទីនេះជាទីចំការរបស់នាងហ៎ប៉ិតមែនហើយទីនេះគឺជាចំការរបស់ខ្ញុំខ្ញុំមានឈ្មោះថាគិរវីអូគិរវីនារីដ៏ស្រស់ស្អាតព្រឹមព្រៃណែណែនាងបើសម្រស់ម្លឹងម្លឹងអំបញ្ញមិញខ្ញុំធ្វើដំណើរដែលសះហត់នៅពេកជន់ដំណាំរបស់អ្នកនាងឲ្យខ្ទេចខ្ទាំអស់ខ្ញុំគ្មានប្រាក់ទេតើបានអ្វីសងនាងទៅខ្ញុំមិនដឹងទេណែលោកត្រូវតែសងខ្ញុំបើសិនមិនសងទេនោះខ្ញុំនឹងជម្រាបលោកពុកខ្ញុំឲ្យដាក់ទោសលោកហើយខ្ញុំគ្មានអ្វីសងក៏ប៉ុន្តែបើខ្ញុំយកចិត្តទៅសងយ៉ាងណាដែរយកចិត្តមកសងយកបេះដូងនេះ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 លោកនិយាយបែបនេះតើចង់បានអ្វីធ្វើម៉េចទៅប្រតែសម្រាប់របស់នាងនឹងណាសម្រាប់របស់ខ្ញុំI'm not afraid to die.
ីស្នេហារបស់បងបេះដូងរបស់បងពោពេញវើវិញទៅដោយមនោសញ្ចេតនាចាឆ្លាក់ចំពោះសម្រស់ដ៏ល្អឯកសំពីតែវិចិត្រកោដែលមានស្នាដៃឯកក៏មិនអាចគូសវាណែណែវងភៈដ៏ផុសផង់រីឯណែណែរឹករៀងដំណើរល្បត់ល្បុនដូចជាស្រីទេពឋានសួគ៌អូនឯងអូនគួរតែទទួលចំពោះរូបបងឬមួយអូនឃើញបងក្រក្រៃគ្មានអ្វីអ្វីក៏ប៉ុន្តែបងមានអ្វីអ្វីទាំងអស់បងសុខចិត្តពលីជីវិតហើយតែអូនព្រមស្មោះត្រង់ចំពោះបងហើយតែណែណែបទានស្រីស្នេហាឲ្យបងផងណាអូនណាមិនមែនទេតែលោកនិយាយថាខ្ញុំស្អប់ខ្ពើមពេលឋានៈរបស់លោកនោះខ្ញុំមិនអាចស្អប់ខ្ពើមមកយីអ្នកដែលតូចទៀតជាងខ្លួននោះឡើយក៏ប៉ុន្តែលោកអពុករបស់ខ្ញុំគាត់មិនអាចខ្ញុំតាក់តងជាមួយនឹងបរិះណានោះទេបងយល់ហើយស្គីរីវីបងពិតជាស្រឡាញ់អូនអ្នកពិតជាស្រឡាញ់ខ្ញុំមែនទេត្រូវហើយមិនធ្វើទេបងសិនជាអ្នកពិតជាស្មោះត្រង់ចំពោះខ្ញុំមែនបានអញ្ចឹងអ្នកចូលទៅក្នុងវិមានរបស់ខ្ញុំដើម្បីជម្រាបរឿងនេះអស់លោកពុករបស់ខ្ញុំបានដឹងផងជាការប្រសាណាខ្ញុំចង់ទៅជួបលោកឪពុកនាងផងបានអញ្ចឹងសុំចេញអើអោហើយកូនស្រីណែឡាមកទួចិត្តពុកមកណាកូនណាចាំបងអើហើយយ៉ាងម៉េចហើយកូនធ្វើដំណើរទៅចំការនោះតាសបាយនៅក្នុងចិត្តទេអ្ហាកូនចាំបងពេលដែលកូនសុំអនុញ្ញាតពុកទៅលេងចំការគឺកូនបានសបាយចិត្តធូរអារម្មណ៍ខ្លាំងណាស់ណាបងអើណែទឹកមុខកូនណាដូចជាមានរឿងអ្វីចង់ប្រាប់ពុកណាមានរឿងអ្វីប្រាប់ពុកមកណាកូនណាចាំបងថ្ងៃនេះកូនមានរឿងចង់ជម្រាបពុកឲ្យដឹងអីចុះមានរឿងអ្វីទៅអ្ហាកូនរឿងអ្វីដែលកូនមិនទាន់បានពេញចិត្តបានសប្បាយចិត្តពុកនេះណាបំពេញបំងកូនគ្រប់សពបែបយ៉ាងទាំងអស់ណាកូនស្រីពុកណាពេលដែលកូនធ្វើដំណើរទៅចំការកូនបានជួបនឹងបរិះម្នាក់គាត់នោះក៏អាណិតខ្លាំងណាស់គាត់គ្មានឪពុកគ្មានម្ដាយគ្មានបងប្អូនទីពុកអ្នកនោះទេដូច្នេះហើយបានជាកូនចង់សុំអនុញ្ញាតពីពុកដើម្បីយកគាត់មកបម្រើនៅក្នុងវិមានរបស់យើងផងណាបងយីកូនបានឃើញស្គាល់បារម្ភម្នាក់ពិតមែនទេកូនចាហើយកូនបានអាណិតគេហើយចង់ជួយយកអាសាគេឲ្យមកនៅក្នុងវិមានយើងពិតមែនទេពិតមែនហើយបងណែបងយល់យ៉ាងណាទៅកូនស្រីចាពាក្យចាស់លោកបានពោលថាអាណិតវាធំជាងស្រឡាញ់កូនឯងស្រឡាញ់គេទេឯកូនណាអត់ទេបងញាតិមិត្តបានជាកូនជួយយកអាសាគេណាបងអើបើសិនជាត្រឹមតែអាណិតធម្មតាណាពុកយល់ព្រមតែលើសពីនេះណាកូនมันបានជាដាច់ខាតព្រោះយើងជាមហាសេដ្ឋីมันអាចទៅពាក់ព័ន្ធជាមួយអ្នកក្រអន់ទៀបបានទេណាកូនស្រីកូនដឹងហើយបងអើបែរអញ្ចឹងនាំគេចូលមកណាអីណាបងបងបងលោកសេដ្ឋីខ្ញុំប្របាទសូមគោរពទៀនអើល្អហើយឯងហ្នឹងឯងឈ្មោះវវងបាទអើកូនស្រីចាស់ពងអើមុខមាត់ស្អាតបាទតែកូនណែណែមិនអីទេណាកូនឲ្យគេនៅក្នុងវិមានយើងចោះណែពុកនឹងចាត់ចែងឲ្យគេធ្វើការងារណែកូនស្រីចាស់ពងអើកូនទៅសំណេះសំណាលេងជាមួយគេបន្តិចទៅណាកូនណាគេរីវីបងសិនជាតាមខ្ញុំដឹងនោះបានចិត្តទេពីអ្នកនេះប្រកបជាមានសេចក្តីស្នេហាជាក់ជាមិនខានឲ្យបងមកបម្រើនៅក្នុងវិមាននេះខ្ញុំត្រូវទៅរកឧបាយកលបងដើម្បីបំបែកគេទាំងពីរបងសប្បាយចិត្តណាក៏ប៉ុន្តែអើខ្ញុំស្រឡាញ់ងៀងប្រាប់គាត់តាមត្រង់ទៅអីខ្ញុំអត់ហ៊ានទេបងតើណាលាក់យូរពេកមុននឹងក្រៃកងក៏គាត់ដឹងដូច្នេះបងប្រាប់គាត់តាមត្រង់ទៅចោះណែបងអាមានរឿងអ្វីអ្ហាបើបងមានរឿងអ្វីណែប្រាប់អូនមកចោះណាក្មួយណាអត់ទៅលោកសថៃខ្ញុំអេមានរឿងអ្វីអ្ហាក្មួយមិនបាច់ចាំខ្លាចចិត្តអូនទេណែកូនស្រីមានរឿងអ្វីប្រាប់ពុកមកពុកណែមិនរើសអើងអ្នកក្រអ្នកទាបអីទេ
នេះណាណាកូនណាប្រាប់ពុកមកប្រាប់ពុកតាមលោកសេដ្ឋីណាខ្ញុំប្របាទខ្ញុំដោយសារនាងអាណិតខ្ញុំអុយខ្ញុំយ៉ាងម៉េចមួយកុំលាក់លៀបអីកុំលាក់លៀបមិននិយាយមកបើខ្ញុំស្រឡាញ់នាងលោកគិតយ៉ាងណាថាម៉េចក្មួយថាម៉េចខ្ញុំស្រឡាញ់គិរីវីខ្ញុំមួយស្រឡាញ់គិរីវីអាខំទៀតហេតុបីក៏ឯងចិត្តធំយ៉ាងនេះហ มันบ้าจะได้ครับไอ้เจี๊ยเนี่ยกระเรื่องไอ้เหตุไอ้มาสระลังกอนใส่ระบานอย่างนี้ฮะบังลูกสะไทยสมลูกอนัดขย่มถือมือขย่มนังเกเรวีบ้านสระลังขี้รู้จะหายมันแม่นหายบังนี่ช่วยสังกรุขย่มนับเป็นขย่มช่วยปัญหาเกเรวีอ่อนจับบังช่วยอังบอลลูกสะไทยพองบังI'm sorry.
ដឹងខ្លួនខ្ញុំដែរថាខ្ញុំជាមនុស្សទីតវេទនាលំបាកណាស់តែជីវិតខ្ញុំរសិតអណ្ដែតគ្មានគោលដៅមិនដែលមានបុគ្គលណាឬអ្នកណាជួយសង្គ្រោះខ្ញុំទេទើបតែមាននារីដ៏ល្អមានអត្តចរិតផ្លៃផ្លាយតែខ្ញុំកំពុងតែមានបញ្ហាវេទនានៅក្នុងឆាកជីវិតបានគារវីជួយសង្គ្រោះខ្ញុំលោកសេដ្ឋីទោះបីជាលោកស្អប់ខ្ពើមខ្ញុំក៏យ៉ាងណាក៏ដោយសូមលោកកុំបំបីបំបាក់សេចក្តីស្នេហាខ្ញុំអីពុតមែនហើយពុកពុកតែបណ្ដោយកូនថាមិនឲ្យកូនស្អប់ខ្ពើមប្រអប់នឹងអ្នកក្រឡើយចាស់ហេតុអីពេលនេះបានជាពុកធ្វើយ៉ាងនេះកូនពុតជាស្លាយបងវងវងណាស់បងពុកពិបាកចិត្តណាស់ពុកពិបាកចិត្តណាស់ព្រោះពុកជាមហាសេដ្ឋីរឿងអីកូនទៅស្រឡាញ់អ្នកក្រថោកទាបបែបនេះកូនមិនអាណិតដល់ចិត្តពុកទេគេរវីកូនបងគេរវីអងបងបងបងតើអូនធ្វើយ៉ាងណាទៅចិត្តនេះបើយើងមិនបានជួបគ្នាទេនោះកាត់ទឹកក៏មិនបានបងសុខចិត្តពលីជីវិតកាត់សាច់ក៏មិនបានដោយមិនស្ដាយសង្ខារដែរពីរអ្នកនេះវាស្រឡាញ់គ្នាណាព្រមដែរណាអូនណាបើសិនជាខ្ញុំមកបែកបំបាក់គេតែពុកមិនស្ដាប់សំដីអូនសោះប្រកបជាមិនបានទេខ្ញុំត្រូវទៅរកអបាយកលដើម្បីបំបែកគេឲ្យឆ្ងាយអំពីកូនខ្ញុំបងត្រួយណាតែអូនសង្ឃឹមថាពុកប៉ិតជាប្រឡែងដល់យើងទៅពេលនេះអើមើលគេរីកូនណាចាប់បងបើបងណែអំបាញ់មិញណាអំខុសឆ្កងចំពោះក្មួយណែមិនអីទេណាណែណែគេរវីកូនចាប់បងឲ្យពុកសុំទោសផងណាកូនដែលពុកធ្វើជ្រុលជ្រោះចំពោះកូនណែមិនអីទេណាប៉ុន្តែណែគេរវីថ្ងៃនេះណាពុកមានចំនួនមួយយើងត្រូវណែជិះសំពៅណាធ្វើចំនួនយ៉ាងធំពុកយល់ថាដោយខ្វះកម្លាំងកម្មករពុកអនុញ្ញាតឲ្យចៅវើវងនេះធ្វើដំណើរទៅជាមួយនឹងយើងដែរណាកូនណាប៉ុន្មានណាបងអាប៉ុន្មានអាយ៉ាងម៉េចណាខ្ញុំណ៎ណ៎គ្រាន់តែលើពីលោកសេដ្ឋីនិយាយដូចណាទោះបីជាខ្ញុំធ្វើអ្វីក៏ខ្ញុំព្រមដែរចុះសំពៅលីសែងកັບគាត់ក៏ខ្ញុំសុខចិត្តធ្វើឲ្យតែលោកសេដ្ឋីណ៎អឺខ្ញុំបាននៅណ៎ណ៎មិនអីទេណាមិនអីទេណាចៅវើវងណ៎ឲ្យខ្ញុំសំទោសណាដល់ពាក្យសម្ដីកែបការខ្ញុំអសិរោះចំពោះឯងណាណ៎គារវីកូនចាស់បងណ៎នាំចៅវើវងនេះទៅរកងូតទឹកហើយរៀបចំអាហារឲ្យគេបរិភោគឲ្យបានសមរម្យផងទៅណាកូនណាចាប់ពុកកូនអរគុណពុកហើយអាធ្វើដំណើរទៅចុះណាលោកសេដ្ឋីខ្ញុំសូមលាហើយអរហើយទៅចុះតបងបងអាបើបងឯងកំណឹកស្មាតឲ្យសោះថាអញនេះមានធម៌ប្រណីចំពោះឯងចាំទៅដល់លើសំទៅហើយនោះអញនឹងរកវិធីដើម្បីកំចាត់ឯងឲ្យឆ្ងាយពីកូនស្រីរបស់អញអូល្អប្រពៃណាស់ល្អប្រពៃណាស់ឯណាបន្ត្រៃបៃតាបន្ត្រៃបៃតាខ្លាំងណាស់មកចុះបន្ត្រៃទៅខ្ញុំមកចុះខ្ញុំរីហាន់តែខ្លាំងណាស់មកពីបៃតាអូណាស់អូតាមធ្វើខ្ពស់ខ្ពស់ចាំខ្លាំងអូយអូយគុណណាស់អ្នកទេតាប្រាក់ឯងទៅឡាយ៉ាអ្នកទេត
ាយទាំងអស់បានរៀបចំអូសៀននេះធ្វើឲ្យបិតាបិតតៃខ្លាំងណាស់មិនមែនព្រោះឋានត្រៃតឹងដែលយើងមិនដែលជួបប្រទះបាត់ឃើញទេខាងក្រអោពីដោដល់ការស្គួយឈ្មោះហាក់បែរជាឋានសួគ៌ាបាត់ហើយយ៉ាងម៉េចតែខ្ញុំមិនចាស់ឆ្ងាយណាការនោះល្អណាស់ព្រះបិតាតែតតែនៃខ្ពស់ពេកណាចឹងហ៎ព្រះពោបិតានឹងរៀបចំឲ្យសេនាឡើងទៅបេះយកធ្វើជាកម្រងផ្កាទុកអង្គឲ្យបាត់ណាបាត់ណាអរគុណហើយណាព្រះបិតាបាត់កំតឹងឲ្យឆ្ងាយអសោះនៅកំសាន្តនៅទីនេះហើយណាអរបត្រីអញ្ចឹងបិតាលីហើយណាបាត់ណាព្រះពោព្រះបិតាហើយចាប់យកមកឲ្យបាត់ណាបិតានឹងកងកម្រងផ្កាដ៏ស្អាតអូផងបើណាស់ផ្កាដាក់បាត់ណាបាត់ណាព្រះពោព្រះបិតា